ភូសង្គរាហ្វីអូណាកំពុងឈ្មោះទៅកាន់ប្រទេសប៉ូតូរីកូហ្វីអូណាបានខ្លាយជាភូសង្គរាដោយមានកម្លាំងខ្យល់បោកបក់ក្នុងល្បឿន130គីឡូម៉ែត្រក្នុងមួយម៉ោងខណៈកំពុងឈ្មោះទៅកាន់ប៉ូតូរីកូនេះបើយោងតាមសេចក្តីណែនាំជាសារសាធារណៈចុងក្រោយបង្អស់ចេញដោយមជ្ឈមណ្ឌលគ្រប់គ្រងគ្រោះមហន្តរាយរបស់សហរដ្ឋអាមេរិកកាលពីថ្ងៃអាទិត្យកន្លងទៅជាមួយនឹងភ្លៀងធ្លាក់យ៉ាងខ្លាំងអាចនឹងបង្កជាគ្រោះទឹកចំនួនភ្លាមនិងចំនួនក្នុងទឹកចំនួនក្នុងទីក្រុងហ្វីអូណាត្រូវបានគេព្យាករថានឹងឆ្ពោះទៅកាន់តំបន់ផ្សេងទៀតជាបន្តបន្ទាប់ពីទឹកដីសហរដ្ឋអាមេរិកប្រធានាធិបតីអាមេរិកជូបៃដិនបានប្រកាសអាសន្នប្រាប់ប្រទេសប៉ូតូរីកូកាលពីព្រឹកថ្ងៃអាទិត្យខណៈដែលហ្វីអូណាកំពុងខិតជិតប្រទេសមួយនេះ